ទាំងអស់នេះគឺជាពងម៉ុងកូលីដែលគាត់ធ្វើខ្លួនឯងផ្ទាល់ផ្ទាល់នៅនឹងហាងនឹងតែម្ដងអាចនឹងមានបងប្អូនមួយចំនួនហ្នឹងគាត់គិតថាសម្រាប់ពងម៉ុងកូលីហ្នឹងគឺជា product ចឹងណាប៉ុន្តែសំខាន់នៅខាងសុបចកៈ Volcano វិញគឺគាត់ធ្វើខ្លួនឯងផ្ទាល់ផ្ទាល់នៅនឹងហាងគាត់ហ្នឹងហ្មងហាងថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃសុក្រថ្ងៃសៅរ៍ថ្ងៃអាទិត្យអីទេនៅទីនេះភ្ញៀវពេញហាងតែម្ដងដែលបងប្អូនទាំងអស់គ្នាពាក្យច្រើនហ្នឹងទៅញ៉ាំជាមួយនឹងសុបចកៈបូករួមជាមួយនឹងសុបពងម៉ុងកូលីដែលគាត់ទៅប្រជែងថ្មីនឹងឯងនិយាយទៅដល់ចំណុចពិសេសនៃពងម៉ុងកូលីនៅទីនេះវិញបងប្អូនទាំងអស់គ្នាធ្លាប់ញ៉ាំហ្នឹងគឺគាត់មានដាក់ប៉ៅហឺដាក់អីទេប៉ុន្តែឥឡូវនេះគឺគាត់អាប់ដេតថ្មីគឺគាត់ដាក់សាច់ប៉ៅហឺសោះដាក់នៅក្នុងនឹងតែម្ដងហើយមែនតើហ្មងព្រោះអីសម្រាប់ពងម៉ុងកូលីនេះវិញធ្លាប់តែឃើញនៅក្នុងវីដេអូប៉ុន្តែថ្ងៃនេះបានមកសាកផ្ទាល់ហើយសំខាន់វិញបាននិយាយទៅដល់ទឹកជ្រលក់របស់គាត់វិញគឺមានច្រើនជម្រើសមែនតើតាមដែលយើងចូលចិត្តតែម្ដងងាយស្រួលមកកម្រិតទៀតនឹងទៅទីនេះយើងហៅទៅសុបពងម៉ុងកូលីមកឈុតចឹងមកយើងចង់ហៅ add up ជាមួយនឹងប្រភេទប្រហិតឬមួយក៏សាច់នានារបស់គាត់ក៏បានដែរនិយាយរួមទៅគឺគាត់រៀបដាក់នៅត្រៀបត្រាពេញលឿននឹងឲ្យយើងជ្រើសរើសតាមចំណូលចិត្តរបស់យើងតែម្ដងទៅដល់ប្លែកក៏ដូចជាសាច់នានាវិញគឺគាត់រៀបចំថ្មីថ្មីជារៀងរាល់ថ្ងៃតែម្ដងចឹងហើយប៉ុន្តែគ្នានឹកឃើញទៅដល់សុបចកៈ Volcano វិញអ្នកណែអ្នកណាក៏ល្បីដែរជាមួយនឹងជម្រើសសាច់ក៏ដូចជាទឹកជ្រលក់របស់គាត់បូករួមជាមួយនឹងទឹកសុបអីនឹងថ្ងៃនេះគឺខ្ញុំចូលចិត្តខ្លាំងមែនតើមកដោយសារថាបានទៅសាកជាមួយនឹងសុបពងម៉ុងកូលីរបស់គាត់ដល់គាត់នឹកឃើញនៅក្នុងវីដេអូរបស់គាត់ភ្លាមក៏មានរំថានឡើងតំណងខ្លាំងមែនតើកាន់តែបន្ថែមរសជាតិឲ្យសុបពងម៉ុងកូលីកាន់តែឆ្ងាញ់ហ្នឹងគឺជាប្រភេទសុបទឹកដងនឹងឯងសុបទឹកដងនៅទីនេះវិញគឺមានបន្ថែមតាំងពីសាច់ដងនៅក្នុងនឹងទៀតដល់នៅពេលដែលយើងហត់ទៅក៏មានរំថាឈ្ងុយប្រហែរជាមួយនឹងសាច់ដងក៏ដូចជាទឹកដងហើយជាពិសេសនៅពេលដែលយើងអែតជាមួយនឹងពងម៉ុងកូលីនេះមកគឺមានអារម្មណ៍ថាបន្ថែមរសជាតិឲ្យទឹកសុបរបស់យើងគឺកាន់តែឆ្ងាញ់មកកម្រិតទៀតហ្មងទឹកជ្រលក់របស់គេវិញបងប្អូនអើយគ្នាឃើញគឺមានរហូតដល់3ជម្រើសហើយយើងចង់ដាក់ចូលគ្នាក៏បានបងប្អូនអើយគ្នាចង់ដាក់ជាប្រភេទមុខអីហ្នឹងក៏បានដែរខ្លាំងជាងគេបងប្អូនអើយគ្នាពងម៉ុងកូលីរបស់គាត់នេះវិញគឺគាត់អាប់ដេតលុយខ្លាំងមែនតើមានតាំងពីសាច់ប៉ែនៅក្នុងនឹងបុករួមជាមួយនឹងប៉ៅហឺដាក់នៅក្នុងនឹងទៀតនៅពេលដែលយើងចាប់ផ្ដើមញ៉ាំបងប្អូនអើយគ្នាចង់ហៅ add up បន្ថែមមានតាំងពីពងទាកូនបុករួមជាមួយនឹងគ្រឿងសមុទ្រហើយក៏ដូចជាប្រហិតចកផ្សេងៗហ្នឹងក៏បានដែរនិយាយរួមទៅគឺឆ្ងាញ់ខ្លាំងហ្មងហើយនិយាយបានថាបាននិយាយទៅដល់ចំណុចពិសេសនៃពងម៉ុងកូលីរបស់គាត់វិញគឺគាត់ធ្វើថ្មីថ្មីជារៀងរាល់ថ្ងៃតែម្ដងសំខាន់បាននិយាយទៅដល់សាច់ប៉ែនេះវិញគឺគាត់ជ្រើសរើសលំអិតខ្លាំងមែនតើមកទៅលើគុណភាពសាច់ចុះធ្វើយ៉ាងណាហ្នឹងនៅពេលដែលធ្វើពងម៉ុងកូលីនេះចេញមកគឺឲ្យរសជាតិដែលបានចេញមកគឺរបៀបថាឡើង perfect ពិតហ្មងអញ្ចឹងផ្ដល់ភាពងាយស្រួលមែនតើសម្បីតពងម៉ុងកូលីហ្នឹងគឺគាត់មានរហូតដល់2ជម្រើសបងប្អូនអើយគ្នាចង់យកជាប្រភេទសាច់ប៉ែសុតបែបនេះក៏បានមួយក៏បងប្អូនអើយគ្នាចង់កំងជាមួយនឹងប្រភេទពងម៉ុងកូលីដែលមានប្រកបតាំងពីខ្ចង់ប៉ៅហឺនៅក្នុងហ្នឹងក៏បានដែរនិយាយរួមទៅមួយមុខណាក៏ឆ្ងាញ់ដែរអញ្ចឹងគឺលែងឆ្ងល់ហ្មងថាហេតុអីក៏ពងម៉ុងកូលីនៅសុបចកៈ Volcano ប៊ូមសាហាវបែបនេះតើតើបានទៅសាកភ្លាមមិនដឹងថាអូរសជាតិរបស់គាត់នេះគឺខ្ញុំឲ្យមេដៃពិតហ្មងមិនថាទៅលើគុណភាពនៃពងម៉ុងកូលីបូករួមជាមួយនឹងរសជាតិហើយជាពិសេសហ្នឹងអីដែលបន្ថែមរសជាតិរបស់គាត់កាន់តែឆ្ងាញ់មកកម្រិតទៀតហ្នឹងគឺស៊ីសងទៅលើទឹកសុបបូករួមជាមួយនឹងទឹកជ្រលក់ហ្នឹងឯងអញ្ចឹងទៅគឺខ្ញុំសាទៅដល់បងម្ចាស់ហាងខ្លាំងមែនតើហ្មងគឺគាត់មានភាពច្នៃប្រឌិតខ្លាំងដល់បងប្អូនអ្នកគ្នាឃើញសម្រាប់ពងម៉ុងកូលីនេះបើសិនជាបងប្អូនអ្នកគ្នាចេះធ្វើទេគឺក្លិនរបស់វាហ្នឹងគឺឆ្អាបខ្លាំងហ្មងតែបើនិយាយពីរសជាតិពងម៉ុងកូលីនៅទីនេះវិញដល់បងប្អូនអ្នកគ្នាដឹងហើយគឺគាត់ធ្វើពីសាច់ប៉ែពិតហើយសំខាន់ហ្នឹងរសជាតិរបស់គាត់គឺអត់មានឆ្អាបអត់មានអីសោះនៅពេលដែលយើងញ៉ាំទៅគឺមានអារម្មណ៍ថាក្លិនឈ្ងុយប្រហើរពេញនឹងនិយាយពីបរិយាកាសហាងវិញសាខាដែលញ៉ាំទៅហ្នឹងគឺខាងសុបចកៈ Volcano នៅក្នុងកោះពេជ្រហ្នឹងហ្មងនៅទីនេះទីតាំងមកគេឡើងមកធំទលាឲ្យយើងងាយស្រួលអង្គុយញ៉ាំមកឆ្ងាញ់ហ្មងចឹងហើយសម្រាប់ទីតាំងក៏ដូចជាលេខទូរស័ព្ទអីហ្នឹងខ្ញុំនៅដាក់បន្ថែមនៅក្នុង caption ក្នុង comment អរគុណបងប្អូន